Mấy anh đã tới khán cháu. Đáp mình trai lên. Thank you.
ហើយបាទយើងបងអមចូលទៅក្នុងសំណួរយើងដើម្បីបន្ថែមធ្វើលំអមដល់ឈ្មោះឈ្មោះបាទសម្រាប់លោកមជូរ